ត្រីបំពងបងវិញប្រឡៃមហូបមួយមួយនេះចំណាយតែ5000រៀលទៅនងអត់បងប្អូនមហូបធម្មជាតិប៉ិតប៉ិតញ៉ាំជាមួយដៃកាន់តែឆ្ងាញ់ឆ្ងាញ់ខ្លាំងណាស់តែចាំខ្ញុំប្រាប់តាំងពីដំបូងមេឃភ្លៀងមួយប្រាវត្រីឡើងពេញនឹងខ្ញុំឆ្ងល់ឲ្យតែភ្លៀងត្រីឡើងចេញពីប្រឡៃអូអាមីនចាប់មួយហើយ នេះពុកម្លាំងមានមួយទៀតអូល្អមែនតើតោះទៅយកអឺនៅទីនេះដូចមានទឹកច្រើនដែរអូមានត្រីមួយអឺវារអិលពេញនឹងខ្ញុំចាប់មួយពុកម្លាំងអឺជើងខ្ញុំសោះនេះពុកម្លាំងត្រីកណ្ដៀបអូល្អមែនតើចឹងតោះទៅធ្វើឲ្យញ៉ាំគិតទៅជីវិតនៅស្រុកស្រែភ្លៀងពេលណារមហូបបានពេលហ្នឹងហើយតាមផ្លូវជួបក្មួយកណ្ដៀបឈ្មោះអាចយ អូបានចាប់ត្រីច្រើនក្មួយមើលយើងវិញអូរបស់ពូធំណាស់សត្វតាសត្វចឹងទៅមុខទឹកសិនចាំធ្វើម្ហូបអាមានលីងគូតឲ្យពូប្រាំងតែអាមានរអិលឌូលចិត្តធ្លាក់ចូលប្រឡៃហើយពូប្រាំងក៏សក់ឲ្យអាមានវិញប្រើសាប៊ូក៏សក់យូវែលដើម្បីកាត់បន្ថយសក់ជ្រុសក់មានតំងួនព្យាបាលសក់ខូចនិងបងបាត់អង្គែហើយវាមានពពូច្រើនបើសិនបងបងប្រើប្រើនៅក្នុងហាងកសក់ចំណេញមែនទែនបន្ទាប់មកប្រើជាមួយសាប៊ូអបសក់យូវែលធ្វើឲ្យសក់ទន់ររឹបររងតែម្ដងប្រើជាឈុតកាន់តែល្អលីងសក់ចេញមើលលទ្ធផលសក់ស្អាតណាស់តោះធ្វើឲ្យញ៉ាំ ចាប់ដើមបង្កាត់ភ្លើងជាមួយចង្ក្រានថ្មីតែចង្ក្រាននេះឈ្មោះអីសូមជួយប្រាប់ពុកម្ដាងផងហើយពុកម្ដាងប្រើខ្លាញ់អាមានឃើញខ្លាញ់សប្បាយល្អណាស់ដូចវាចូលចិត្តប្រើខ្លាញ់ដែរខ្លាញ់ក្តៅហើយចាប់ដើមដាក់ថ្លៃចូលអឺអាឡាឡាពុកម្ដាងប្រយ័ត្នតិចថ្លៃល្អិលលហិលពីបាកាន់តាខ្វះអត់ដុតដាំថ្នោតនៅក្នុងក្តីចង្ការពុកម្ដាងជ្រូកក្តោចឹងយូក្តោថ្នោតអូធ្វើអ សុទ្ធតែក្តោថ្នោតគុណភាពចឹងកាត់វាទូចទូចហើយដានៅក្នុងចង្ក្រានពេលថ្លៃឆ្អិនហើយយើងដាវានៅក្នុងចានអូវាធំដែរឃើញចឹងដឹងតែស្រួយស្រួយឆ្ងាញ់បន្ទាប់មកចាប់ដើមធ្វើទឹកជ្រលក់ទឹកជ្រលក់ពិសេសជាមួយអំពិលទុំដាក់ខ្ទឹមលីងជាមួយស្ករត្នោតខ្មែរយើងទឹកត្រីប្រេងក្រមនិងអំពិលទុំហើយពុកម្ដាងគោតិច ហើយចុងក្រោយថែមម្ទេសអូពណ៌ស្អាតណាស់ហើយដឹងតែឡើងតាន់ស៊ូទៀតហើយដាក់ទាំងអស់នៅក្នុងចានហើយមើលលទ្ធផលត្រីវងវែងប្រឡៃជាមួយទឹកត្រីអំពិលទុំហើយញ៉ាំជាមួយនំបញ្ចុកខ្មែរពិតពិតៗចឹងចាប់ដើមញ៉ាំយូសាឡាតដាក់សណ្តែកបណ្ដកប្រសក់នំបញ្ចុកនិងត្រីគុណភាពជ្រលក់ជាមួយទឹកត្រីអំពិលទុំតែអត់ញ៉ាំគ្រាប់អំពិលទេខ្លាចបាក់ធ្មេញ ស្លទឹកមាត់ទេបងប្អូនឆ្ងាញ់មែនតើអ្នកទាំងគ្នាអុយខ្ញោកតែម្ដងហើយរសជាតិដូចបបមន់មើលអាមានញ៉ាំម្ដងញ៉ាំតាមពូបារាំងហើយជ្រលក់នៅក្នុងទឹកត្រីគុណភាពឆ្ងាញ់អត់អាមានស្ដាប់តែសំឡេងក៏ដឹងដែរឆ្ងាញ់ណាស់ពូបារាំងញ៉ាំជាមួយទឹកលសកាន់តែឆ្ងាញ់ហើយចុងក្រោយមានបងអែមលីងមាត់ពិសេសស្វាយដកបារាំងមិនចឹងពូដោយសារវាធំដូចបារាំងចឹងកាត់ជីពីអូស្អាតណាស់ចឹងភ្លក់ពីអ្នកហឹមផ្អែមឆ្ងាញ់ដូចសង្សារចាពូបារាំងស្វាយដកបារាំងគុណភាពដល់ហើយចឹងបានញ៉ាំទាំងអស់កុំឲ្យគេមកងាយអរគុណច្រើនបាយបាយ love you ពុកម៉ែបងប្អូនអាចកុំសាប៊ូ You Well ប្រើប្រាបានតាម Facebook Page You Well Cambodia.